ូនទៅផ្ទះទៀតក្មួយអាក្មួយបាទអូននិយាយថាក្មួយញ៉ាំទៅផ្ទះទៅសល់ប៉ុណ្ណឹងទុកឲ្យវិជ្ជាធ្វើទៅណាបាទអូនបងឯងទៅទីណាទៅយំធ្វើវិញអំចឹងញ៉ាំលៀសណាអំទៅណាចាបាទពុកមានកាយគេអឺមាននាងដើរកាត់នេះមិញណាហើយយើងជិះម៉ូតូកាត់មិញណាអូកូនបោះអឺសៃម៉ៅព្រោះអីសៃម៉ៅហ្នឹងធ្លាប់រៀនជាមួយពុកតាំងពីនៅក្មេងៗហ្មងបាទហើយនិយាយទៅកូនគេវិជ្ជាហ្នឹងចិត្តល្អព្រោះអីថ្ងៃមុនពុកចូលទៅដឹងពលៈឲ្យកូនឯងថាអត់ស្រឡាញ់អត់ពេញចិត្តឥឡូវអឺពុកមើលឃើញកូនស្រីបោះសៃម៉ៅហ្នឹងច្រឡកគេល្អនិយាយទៅច្រឡកគេធំត្រូវព្រោះអីពុកបើតាមពុកដឹងពុកមកស៊ើបយូរហើយកូនហ្នឹងកូនគេល្អខ្ចប់ខ្ជួនរបស់គេអញ្ចឹងកូនឯងគិតមិនដែរបើពុកចង់ទៅដឹងឲ្យយកអត់ក៏អត់អីទេពុកសិតទៅពុកឯងអាចឹងអត់អីអញ្ចឹងមើលស្អែកខាន់ស្អែកចាំមកសួរគេបាទតោះឥឡូវយើងទៅមុខទៀតប្រញាប់ទៅមើលដីនៅមុខអោះម៉ែក៏មកផ្សារវិញអឺមកទៅលើទៅបាយទៅចាអត់តាហើយវិជ្ជាដូចតាក់ទងគ្នាជាមហើយអត់មានឮតលឹងឮអីសោះមិនគិតមកទេចាទេចាទេចាទេចុងគេងគាត់ចាចូលអូអ្នកម៉ៅអ្នកម៉ៅអឺអូនមកខ្លួនឯងនៅអត់មកនៅក្នុងអត់ពូចុញទៅលើកែសិនអឺអឺអើម៉ាក់ខ្លួនឯងមកពូចង់ជួបតិចចាចង់ជួបមកអូនចាស់គេធំគាត់បើតើបែបាទគាត់ខ្ញុំឃើញខ្ញុំស្រឡាញ់ឃ្លៀមអាបានឡើយឯកំភៃកំប៉ាជួបម៉ាក់នេះសិនចាស់គេធំបានអើអ្នកអូយអ្នកហ្នឹងហើយវាសួរអ្នកវាសួរវាសួរមិញចាវាសួរមួយអូនមកគួយសួរណាគួយខាងណាអូសុខសบายនេះអើយសុខទេហើយនែឯងសុខសบายអត់សុខសบายតាបាយគ្នាតាំងពីនៅរៀនឥឡូវកូនខ្ញុំធំកន្លះក្មុំអស់បាត់ហើយហ្នឹងហើយចាប់បងនែឯងដែរមកអើតខ្ញុំមិនសោះហ្មងឥឡូវមកអើតហើយឃើញកូនក្មុំស្អាតណាស់ហ្មងអូសួរអើតទូបន្តិចអីឃើញពីអង្ការឃើញថ្ងៃមុនហ្នឹងខ្ញុំជិះមកមើលដីមកអូនហ្នឹងទិញដីគេនៅមុខហ្នឹងជួបទៅឃើញទៅក៏អូនហ្នឹងវាចេះមិនតង់តួមិនតង់តួមកឲ្យសួរអ្នកហ្នឹងណាអាយកបាននិយាយចឹងផងបាទកុំមកអើយអ្នកឯងដូចថាខ្ញុំណាវាម៉ាយវាប្រើចឹងណាចង់រកកូនភាសាមួយទៅគ្រាន់នៅដាំបាយដាំទឹកអត់ចឹងភាសាទឹកអឺអរគុណណានាងទុកហ្នឹងចឹងអ្នកខ្ញុំមកថ្ងៃនេះណាចង់ជម្រាបអ្នកបន្តិចហើយអីទៅនេះយីចឹងមីអូននេះមានតពៈវៈវិនជាប់ខ្លាញ់ណាគេណានៃអត់មានអ្នកចូលសួរអីអត់វាគ្មានទេអ្នកអើយខ្ញុំនឹងក៏នេះដែរចង់ឲ្យតាវានឹងការជិញឲ្យបាត់បាត់ទៅនៅផ្ទះធុញណាខ្ញុំធុញដល់ហើយអើនេះត្រូវបាច់ហ្មងអញ្ចឹងថ្ងៃនេះខ្ញុំមកចង់ជម្រាបប្រាប់អ្នកតិចគ្រាន់តាវាឃើញផ្លែតហ្នឹងវាស្រឡាញ់ភ្លាមអ្នកអើយវាត្រូវបាច់ហ្មងថ្ងៃមុនចូលទៅដឹងវលៈឲ្យវាអ្នកអត់យកហ្មងខ្ញុំឆ្ងល់វានឹងវាគិតតែម៉េចវាគាត់ស្រឡាញ់ផងអូយដល់ពេលឥឡូវគាត់តែឃើញកូនអ្នកភ្លាមវាស្រឡាញ់ភ្លាមហ្មងអូវលៈឆែបមាត់កូនពូនៅចុងភូមិហ្នឹងមែនមែនទេណាវិញវលៈកូនពូផ្លោកអូអូតាឥឡូវអ្នកកម្លៃវិញឆ្ងាយច្រើនចាបើខ្ញុំចូលទៅដឹងកូនអ្នក
អ្នកប្រកបម៉ានណានេះអើយសឹកគ្នាឯងទេពី20000ទៅម៉ានអើយប៉ិនប៉ិនហ្នឹងអត់អីនេះចឹងចាំហឺវិលាហឺថ្ងៃការអីមកទៅអញ្ជើញអាចារ្យអញ្ជើញចាស់ទុំអីមកអញ្ចឹងហ៎ចាបើជ្រុលឡើយអញ្ចឹងហ្នឹងអត់អីទេរឿងហ្នឹងទុកចិត្តលើខ្ញុំទៅអ្នកតាចាចឹងអាអូនតិចទៀតអនាគតប្រពន្ធឯងហើយមើលមុខឯងហ៎និយាយស្អីទេអ្នកអ្នករឿងអាចារ្យរឿងភ្នួងរឿងតុកហូងអីសម្រាប់ដឹងអ្នកណាអញ្ចឹងណាខ្ញុំយកតែបដាការហើយនឹងប្រគល់លុយឲ្យអ្នកទេហើយណាណាចាបងមិញមិញនិយាយសួរមិញអូអូនទឹកក្រោយសិនណាមិញមានរឿងនិយាយជាមួយណាបាទមិញป้าเออๆ
ប៉ាចូលក្នុងទៅនេះអាសុខសบายទេនេះចប់ទៅប៉ាសុខតាប៉ាចប់ប៉ាអ្ហ៎បាទអីទេមកប៉ាអញ្ជើញចូលក្នុងសិនប៉ាម៉ែរៀបចំបាយអាតាស្គមតាណៃបានសុខមួយគេចា